ព្រះធ្លាក់ខ្លាំងបានបង្អាក់ចរាចរណ៍នៅខេត្តសាអានស៊ីភៀកពីយុបប្រតិជននិងដំបានស្វាយយ័តស៊ិនជាងអ៊ុយហ្គឺកាលពីថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ដំបានអល់ថេនៅស៊ិនជាងមានរថយន្តជាង12គ្រឿងនិងមនុស្ស57នាក់ត្រូវបានជាប់គាំងនៅក្នុងដំបានដែលក ريب ដੰដាប់ដែលព្រិលនៅផ្លូវលេខ319ដែលមានទីតាំងស្ថិតនៅចំណឡាដំបានជីមីណៃនិងប៉ឺឈិនកាលពីថ្ងៃពុធបន្តពីកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះអររយៈពេលជាង3ម៉ោងដោយប៉ូលីសចរាចរណ៍ក្នុងស្រុកប្រជាជននិងយានយន្តដែល កប៉ាងទាំងអស់ត្រូវបានជួយសង្គ្រោះដោយជោគជ័យព្រលនៅតែបន្តធ្លាក់នៅក្នុងដំបន់ហើយផ្លូវដែលរងផលប៉ះពាល់នៅតែស្ថិតក្រោមវិធានការត្រួតពិនិត្យចរាចរណ៍នៅឡើយព្រលនឹងភ្លៀងធ្លាក់ខ្លាំងជាបន្តបន្ទាប់នៅក្នុងទីក្រុងហានឆាងនិងឈិនលីងចាប់តាំងពីថ្ងៃពុទ្ធមុក03:14នៅថ្ងៃព្រហស្បតិ៍នេះទឹកភ្លៀងនៅដំបន់ហានឆាងបានឈានដល់23.6មីលីម៉ែត្រខណៈដែលព្រលនៅដំបន់នោះបានឈានដល់20សង់ទីម៉ែត្រដោយសារតែព្រលធ្លាក់ខ្លាំងពេកបណ្តាញដឹកជញ្ជូននៅ ដំណឹងលាន់ក្រងនៅក្នុងទីក្រុងត្រូវបានផ្អាកជាបន្តដោយអាសន្នចាប់តាំងពីរសៀលថ្ងៃពុធមកបុគ្គលិកឆ្លើយតបបន្តបន្ទាន់ទាំងអស់នៅក្នុងស្រុកនឹងនយុកដ្ឋានចរាចរត្រូវបានបញ្ជូនទៅសម្អាតព្រិលដើម្បីកែលម្អស្ថានភាពចរាចរងារពេលបច្ចុប្បន្ននេះផ្លូវល្បឿនលឿនត្រូវបានបាកឲ្យដំណើរការឡើងវិញជាធម្មតា